ơi, khơi chưa? Try again. Chắc ăn luôn mày. Không quay hả? Nó lại không? Nếu nó mà mạ xong nó con à mạ xong nhưng mà mơ mạ nè, mạ mạ thật ấy nè. Ừ, ngu quá, nó khóc đây.
ពណ៌ពោះនឹងកប៉ោងហ្នឹងហ្នឹងមកកំកលាត់ហ្នឹងគេគូអូគូមកមកអូមកកមកមកមកនៅឃ្លានទៀតងើណែអូគេទៅទៅចេះប៊ីប៊ីមិនបំដកមេតដៃអល់មកមកខំប៊ីមលោកបាត់ដឹងម៉ារីអូរីម៉ារីអើយអូអត់ចេះដូចប្អូនសោះណែមកគេណែអូមិនចេះតែមកកតុយស្នេហ៍ស្អាតណាស់វ៉ាមកទៅលេងល្ងមកហើយមកឲ្យជ្រុះហេកញ្ញា